រដ្ឋមន្ត្រីអប់រំលើកទឹកចិត្តបេក្ខជនដែលត្រៀមប្រឡងបាក់ឌុបឲ្យប្រឹងរំលឹកមេរៀននិងគោរពបទបញ្ញត្តិនៃការប្រឡងលោកហងជួនណរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកទឹកចិត្តដល់បេក្ខជនទាំងអស់ដែលត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅថ្ងៃទី8ខែតុលាឆ្នាំ2024ខាងមុខឲ្យខិតខំប្រឹងប្រែងរំលឹកមេរៀននិងត្រូវគ្រប់តាមបទបញ្ញត្តិនៃការប្រឡងឲ្យបានល្អព្រោះបើរកឃើញបេក្ខជនណារំលោភលើបទបញ្ញត្តិក្រសួងនឹងអនុវត្តតាមគោលការណ៍ដែលបានដាក់ចេញពលមានតរនាមក្រសួងអប់រំយុវជននិងកីឡាខ្ញុំសូមលើកទឹកចិត្តឲ្យក្មួយៗជាបេក្ខជនទាំងអស់ខិតខំប្រឹងប្រែងរំលឹកមេរៀនក៏ដូចជាគោរពតាមបទបញ្ញត្តិនៃការប្រឡងឲ្យបានល្អជាពិសេសមិនត្រូវលាក់ទុកជាប់ខ្លួននៅសំណៅឯកសារឬមួយក៏ឧបករណ៍អេឡិចត្រូនិកគ្រប់ប្រភេទហើយដើម្បីឲ្យការប្រឡងនេះដំណើរការដោយរលូនហើយទៅតាមគោលការណ៍ទាំង4នៃការប្រឡងហើយប្រសិនបើយើងរកឃើញថាបេក្ខជនណារំលោភទៅលើបទបញ្ញត្តិគឺក្រសួងអនុវត្តនៅហៅថាទៅតាមគោលការណ៍នៃបញ្ញត្តិដែលបានដាក់ចេញថ្លែងនៅក្នុងសន្និសីទសារព័ត៌មានស្តីពីដំណើរការរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡង8តុលា2024នារសៀលថ្ងៃទី27ខែកញ្ញានេះរដ្ឋមន្ត្រីក្រសួងអប់រំក៏បានលើកទឹកចិត្តឲ្យគណៈមេប្រយោគគណៈកម្មការនានានិងអ្នកពាក់ព័ន្ធទាំងអស់ដែលរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅពេលខាងមុខត្រូវខិតខំបំពេញតាមទូនីតិភារកិច្ចរៀងៗខ្លួនប្រកបដោយស្មារតីនិងមនសិការវិជ្ជាជីវៈធានាបានប្រសិទ្ធភាពដើម្បីជោគជ័យនៃដំណើរការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក៏ដូចជាដើម្បីអនាគតរបស់យុវជនជំនាន់ក្រោយគួរជំរាបថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនឹងត្រូវប្រព្រឹត្តឡើងរយៈពេល2ថ្ងៃពីថ្ងៃទី8ដល់ថ្ងៃទី9ខែតុលាខាងមុខនេះដោយមានបេក្ខជនចូលរួមប្រមាណជាង130,000នាក់ការប្រឡងឆ្នាំនេះមានមណ្ឌលសំណេរសរុបចំនួន230មណ្ឌលត្រូវជា 5,533 បន្ទប់ហើយបេក្ខជនត្រូវបានរៀបចំចំនួន25នាក់ក្នុងមួយបន្ទប់ទៅតាមមណ្ឌលសំណេរនីមួយៗតាមរាជធានីខេត្តលើកលែងតែបន្ទប់ចុងក្រោយនិងបន្ទប់ដែលមានបេក្ខជនមកពីវិទ្យាល័យអប់រំពិសេស